ក្រុមហ៊ុនយក្សចិននិងក្រុមបង្ការរោងចក្រផលិតឧបករណ៍បន្ថែមពីលើការវិនិយោគវិរិយអគ្គិសនីនៅតាតៃក្រុមហ៊ុនឈិនគ្រុបរបស់ប្រទេសចិនក្រុមវិនិយោគបង្ការរោងចក្រផលិតឧបករណ៍ថាមពលអគ្គិសនីបន្ថែមទៀតក្រៅពីការវិនិយោគវិរិយអគ្គិសនីនៅតាតៃខេត្តកោះកុងដែលទទួលបានជោគជ័យលោកណាន់ខុនហូប្រធានក្រុមប្រឹក្សាអភិបាលនៃក្រុមហ៊ុនឈិនគ្រុបនៅក្នុងជំនួបជាមួយនឹងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី18ខែកញ្ញាឆ្នាំ2019កន្លងទៅនេះបានលើកឡើងនៅគម្រោងវិនិយោគកសាងរោងចក្រផលិតឧបករណ៍ដែលបម្រើការទៅលើវិស័យធម្មពលប្រកបដោយបច្ចេកវិទ្យាទំនើបដូចជាបន្ទះសូឡានិងគ្រឿងឧបករណ៍ផ្សេងៗទៀតដែលសម្រាប់ប្រើប្រាស់នៅក្នុងវិស័យធម្មពលដែលនឹងជួយថែរក្សាការពារនៅការប៉ះពាល់បរិស្ថាននិងការសន្សំសំចៃភ្លើងផងដែរលោកបន្តថាក្នុងរយៈពេលក្រុមហ៊ុនបានមកបណ្ដាក់ទុនវិនិយោគនៅប្រទេសកម្ពុជាជាង10ឆ្នាំកន្លងមកនេះអ្វីដែលក្រុមហ៊ុនបានឃើញច្បាស់គឺកម្ពុជាមានសុខសន្តិភាពនិងស្ថិរភាពនយោបាយដែលមានការរីកចម្រើនរួមទាំងកំណើនសេដ្ឋកិច្ចសង្គមគិច្ចដែលធ្វើឲ្យក្រុមហ៊ុនកាន់តែមានជំនឿជឿជាក់ក្នុងការបន្តបណ្ដាក់ទុនវិនិយោគក្នុងប្រទេសកម្ពុជាបន្តទៀតដើម្បីជួយអភិវឌ្ឍប្រទេសកម្ពុជាលោកបានបន្ថែមថាកន្លងមកក្រុមហ៊ុនឈិនគ្រុបបានវិនិយោគលើគម្រោងវារីអគ្គិសនីតាតៃដែលបានផលិតអគ្គិសនីសម្រាប់ប្រើប្រាស់នៅក្នុងប្រទេសដោយជោគជ័យក្រុមហ៊ុនពេញចិត្តក្នុងការបន្តវិនិយោគនៅកម្ពុជាដោយបានលើកឡើងពីសំណើគម្រោងវិនិយោគវារីអគ្គិសនីតាតៃខាងលើជំរាបជូនសម្ដេចតេជោក្រុមហ៊ុនមានជំនឿថាវានឹងផ្ដល់ផលចំណេញយ៉ាងច្រើនពីព្រោះក្រុមហ៊ុននេះគឺប្រើប្រាស់បណ្ដាញទឹកតែមួយហើយអាចប្រើបានពីរប្រភពដែលនឹងជួយឲ្យបំពេញតម្រូវការនៃការប្រើប្រាស់អគ្គិសនីនៅក្នុងប្រទេសដែលកំពុងត្រូវការចាំបាច់ទាំងសម្រាប់ប្រជាពលរដ្ឋនិងពាណិជ្ជកម្មទូទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានស្វាគមន៍និងអបអរសាទរនៅគម្រោងនេះដោយសម្ដេចបានមានប្រសាសន៍ថានេះគឺជាអត្ថប្រយោជន៍មួយសំខាន់នៅក្នុងយុទ្ធសាស្ត្រចាត់កោណរបស់រាជរដ្ឋាភិបាលក្នុងចំណោមយុទ្ធសាស្ត្រទាំង4ដែលក្នុងនោះរួមមានធនធានមនុស្សផ្លូវភ្លើងនិងទឹកដូច្នោះការវិនិយោគលើវិស័យធម្មពលអគ្គិសនីគឺជាការរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនទៅមុខទៀតសម្ដេចតេជោបានមានប្រសាសន៍ថាបច្ចុប្បន្ននេះអគ្គិសនីត្រូវបានធ្វើការចែកចាយមិនត្រឹមតែនៅក្នុងទីក្រុងប៉ុណ្ណោះទេគឺត្រូវបានបម្រើចែកចាយទៅដល់ទីជនបទដាច់ស្រយាលផងដែរស្របពេលក្នុងការបណ្ដាក់ទុនជាលើកទី2នៅកម្ពុជាសម្ដេចតេជោបានធ្វើការណែនាំដល់ក្រុមហ៊ុនមិនត្រូវមើលតែលទ្ធភាពទីផ្សារកម្ពុជាដែលមានមនុស្សប្រមាណ16លាននាក់នោះទេគឺត្រូវមើលទីផ្សារអាស៊ានទីផ្សារតំបន់ជាពិសេសក្នុងគម្រោងនៃកិច្ចព្រមព្រៀងថ្មីៗនោះមានន័យថារាល់ការវិនិយោគមិនត្រឹមតែបម្រើនៅសេចក្តីត្រូវការរបស់ប្រជាជនកម្ពុជាទេគឺត្រូវគិតទៅលើការផលិតដើម្បីនាំចេញទៅកាន់ទីផ្សារដទៃទៀតខាងក្រៅផងដែរសម្ដេចតេជោបានស្វាគមន៍ចំពោះគម្រោងដែលក្រុមហ៊ុនចិនបានលើកឡើងហើយជំរុញឲ្យក្រុមហ៊ុនខិតខំអនុវត្តបានជោគជ័យដើម្បីរួមចំណែកដល់ការអភិវឌ្ឍប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនទៅមុខទៀតសម្ដេចតេជោក៏បានស្នើសុំឲ្យក្រុមហ៊ុននេះនិងក្រុមហ៊ុនប្រទេសចិនទាំងអស់បន្តវិនិយោគរួមចំណែកអភិវឌ្ឍកម្ពុជាហើយសម្ដេចតេជោក៏បានស្នើសុំឲ្យភាគីមិត្តចិនបើកទីផ្សារឲ្យទូលាយថែមទៀតសម្រាប់ការនាំចូលនូវផលិតផលកសិកម្មឲ្យបានកាន់តែច្រើនពីកម្ពុជាទន្ទឹមនឹងនោះដែរដើម្បីជំរុញទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីររាជរដ្ឋាភិបាលកម្ពុជានឹងស្នើសុំឲ្យមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទំនាក់ទំនងពាណិជ្ជកម្មសេរីជាមួយនឹងប្រទេសចិនដើម្បីធានាដល់បរិយាកាសល្អសម្រាប់ក្រុមហ៊ុនចិនជាច្រើនទៀតមកវិនិយោគនៅកម្ពុជា។